ដើមហ៎ដើមអស់ដើមធំអូងហ៎ ចៅអូយ ខ្ញុំ និយាយពី ទិញយកមកបកខ្លួនឯងនោះ ផ្លែរុកផ្លែបើគាត់មកកាប់រះមេឃវាចោល3 4 5 បេមិនអស់ ចាស់កូនកដុយមុតអត់មុតទេដៃម៉ាក់ទឹកទេចាំមើល ត្រីអាកូននឹកត្រីមិនឃើញ នេះជាស្រួលប្រឡាក់ ថ្ងៃមុននាងរីគេមកក្រោយគេបានអែមអែម ម៉ាក់អើយ នេះទៀត អូន ទៀតទេ មកតាមឈ្មោះម៉ាក់ គេថាដឹង អើចិត្តមានណាប្រាប់នោះ អុយទៅប្រាប់មានណាទៅប្រាប់ទេ អើយយារី ដែរជីកាត់ហ្នឹងឥឡូវជីកាត់ហ្នឹងបាន ជីកាត់ហ្នឹងចង់មកទិញទិញមកអ៊ំហ្នឹងណាមិនបាច់ទៅសាទេកូនដឹងផ្លូវហើយ យារីអើយមកទិញត្រីយារី អឺតនេទៅវិញផ្ទះទៅយកមើលរវល់ខ្ញុំបានទៅ គុំទៅយកមកមែន បើអត់ក៏ ណា គុំទៅយក ទៅមកដល់មុននេះខ្ញុំមកម្ដងមុនគេទៅមកហ៎ ថ្ងៃមុនក៏ខ្ញុំយកមកបានយកមកដល់អស់ត្រី ខ្ញុំញ៉ាំតែ3នាក់ ឃ្លាញ ចាស់ ខ្ញុំទៅពីរនេះទេកូនកូនវាមិនញ៉ាំទេ កូនបើថាយើងខជើងជ្រូកខាងគេទៅរកស្លាប់មក វាប្រុសប្រុសវាមិនដូច ចៅ យើង ចៅ អូយក្មេងក្មេងចឹង មិនប្រុសវាដូចយើង ក្មេងក្មេងគេរួមទៅ វិញជួយឲ្យដល់ពេលវាចាស់ ស្លាប់ ទៅ មកបងបើមិនខ្ញុំហ៊ានចៅ បើឯងបោះឯងគ្រប់1គីឡូណានោះ ហ្នឹងណា ធ្វើស្ដាយដែរ ឯងអ្នករឿង ទេមកស្ដាយទេវាទីតែពីរនេះណា ធ្វើចុះឆ្លណាគេ កើ ដល់ មុនគេកើ អឺកើមុនគេ ទៅរើសដៃខ្ជិលទៅគ្រប់ហ៎បានខាំ ទៅបាន7ឆ្នាំមក បានហើយបានហើយ ទេនោះនៅក្រោមចាំរើសទៀតនោះឃ្លាញក្រោមនេះអត់ទេ នៅមកកណើ អូមានអាត្រីនោះហើយមិនស៊ីតែពីរនេះនោះណែថ្ងៃមុនទិញទៅប្រឡាក់ម្ដង2គីឡូគេក្រវ៉ៃគ្នាពេកមិនឲ្យ10ផ្សិតហើយហើយអង្គុយលៀងយកច្រាស់រូសកម្ម ពួកអ៊ីស្ទើបន្តិច បុកបាន លួចម្ទេសហុយតិច ដាក់ម្ទេសហុយហើយប្រឡាក់ គ្រប់នៅ អូអាយើងឆ្ងាញ់វាមិនទីយើងគិតមើលបុកស្វាយវាមិនតង់ស៊ីយើងឆ្ងាញ់ចង់ងាប់ ឆ្ងាញ់ស្អាលវាបើ ឆ្ងាញ់តែដឹងតែ ម្ទេសហខ្ញុំខ្ញុំមកជួយធ្វើអត់គិតលុយទេ ខ្ញុំទៅក៏ឲ្យនេះបងប្អូនធ្វើឯនោះ ខ្ញុំហ៊ានតែប្រើខ្ញុំគិតលុយហើយមិនធ្វើទៀតខ្ជិល អត់គិតលុយទេចាំអឺឲ្យថែមត្រីវិញបានអូ អូខ្ជិលណាស់លោកឲ្យលោកថែមលុយខ្ញុំចង់បានណាបែក អូស្រៀបបន្តិច ខ្ជិលដូចឯងយារីតាំងតែមកដល់ក្រោយគេ ដល់ក្រោយគេបានតែល្អិតទេថ្ងៃមុនបានល្អិតល្អិត តែលិតនេះលិតលិតលិត ក្រោយគេបានដល់ហើយ ល្អិតធំដែរណាមានតែល្អិតញញ លិតនេះលិត